ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកជ្រលក់ជូរផ្អែមនិងមួយមុខទៀតគឺជារបៀបធ្វើសាច់ជ្រូក3ជាន់បំពងស្រួយតាមពិតទៅគឺខ្ញុំធ្លាប់បង្ហាញពីរបៀបបំពងសាច់ជ្រូក3ជាន់នឹងម្ដងរួចមកហើយក៏ប៉ុន្តែលើកនេះវាមានលក្ខណៈខុសប្លែកពីលើកមុនចំណែកឯរសជាតិវិញក៏ប្លែកដែរអញ្ចឹងចាំតាមដានមើលទាំងអស់គ្នាហើយមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យបងប្អូននិងមិត្តភ័ក្តិយើងគាត់បានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាស្លឹកខ្ទឹមក្រូចឆ្មាខ្ទឹមក្រហមចំនួន5មើមអង្ករលីងបុកចំនួន1ស្លាបព្រាបាយនិងសាច់ជ្រូកចំនួន500ក្រាមម្រេចម៉ដ្ឋ1ស្លាបព្រាកាហ្វេស្ករក្រហម1ស្លាបព្រាបាយទឹកត្រី2ស្លាបព្រាបាយម្សៅស្រួយ3ស្លាបព្រាបាយនិងម្ទេសម៉ដ្ឋតោះអញ្ចឹងយើងនាំគ្នាមកហាន់សាច់ជ្រូកទាំងអស់គ្នាកាលពីលើកមុនគឺខ្ញុំហាន់ជាដុំធំក៏ប៉ុន្តែលើកនេះគឺខ្ញុំហាន់ជាបន្ទះស្ដើងវិញម្ដងមុននឹងយើងយកវាទៅបំពងគឺយើងត្រូវប្រឡាក់គ្រឿងវាបន្តិចសិនអញ្ចឹងគឺយើងដាក់ស្ករត្នោតដែលយើងបានត្រៀមទុកនឹងចូលទៅឬមួយក៏បងប្អូនអាចប្រើជាស្ករសវិញក៏បានដែរម្រេចម៉ដ្ឋទឹកត្រីម្សៅស្រួយរួចហើយគឺយើងត្រូវច្របល់វាឲ្យវាចូលគ្នាបានសព្វល្អរួចផ្អាប់វាទុករយៈពេល15នាទីកំឡុងពេលដែលយើងកំពុងតែផ្អាប់សាច់របស់យើងអញ្ចឹងគឺយើងឆ្លៀតពេលមកធ្វើទឹកជ្រលក់ឲ្យហើយជាដំបូងហ្នឹងគឺយើងត្រូវយកខ្ទឹមក្រហមហ្នឹងមកហាន់ជាបន្ទះស្ដើងស្លឹកខ្ទឹមក៏យើងត្រូវហាន់វាឲ្យទៅជាដុំតូចដែរចឹងមកចាប់ផ្ដើមធ្វើទឹកជ្រលក់គឺដាក់ទឹកត្រីចំនួន6ស្លាបព្រាបាយបើបងប្អូនញ៉ាំតិចគឺអាចបន្ថយទៅតាមនឹងទៅទឹកក្រូចឆ្មាគឺខ្ញុំដាក់ចំនួនស្មើគ្នានឹងទឹកត្រីដែរចំនួន6ស្លាបព្រាបាយរួចហើយគឺយើងត្រូវកូរវាបន្តិចប៊ីចេងកន្លះស្លាបព្រាកាហ្វេស្ករស1ស្លាបព្រាបាយចំពោះស្ករសនេះគឺបងប្អូនអាចបន្ថយទៅតាមការចូលចិត្តបានអង្ករលីងដែលយើងបុកម៉ដ្ឋហ្នឹងចំនួន1ស្លាបព្រាបាយចំពោះម្ទេសម៉ដ្ឋវិញគឺបងប្អូនដាក់ទៅតាមការចូលចិត្តនៅពេលដែលយើងកូរគ្រឿងទាំងអស់ចូលគ្នាហើយគឺបងប្អូនអាចភ្លក់មើលបានបន្ទាប់មកទៀតគឺយើងចាក់ខ្ទឹមក្រហមផុនយើង5មើមហាន់រួចនឹងចូលទៅហើយចំពោះស្លឹកខ្ទឹមវិញគឺខ្ញុំដាក់ចំនួន5ដើមចាក់គ្រឿងទាំងអស់ចូលគ្នារួចហើយយើងកូរវាម្ដងទៀតវាជាការស្រេចហើយចំពោះទឹកជ្រលក់នឹងចាគឺដល់ពេលដែលយើងត្រូវយកសាច់ជ្រូក3ជាន់ផងយើងនឹងមកបំពងហើយជាដំបូងគឺយើងត្រូវដាក់ប្រេងឆានៅលើភ្លើងហើយភ្លើងគឺយើងប្រើភ្លើងមធ្យមនៅពេលដែលប្រេងឆាផងយើងឡើងក្តៅបន្តិចហើយគឺយើងដាក់ម្សៅស្រួយនឹងចំនួន2ស្លាបព្រាបាយចូលទៅរួចហើយត្រូវកូរវាឲ្យវារលាយនៅក្នុងប្រេងឆានោះ
mà sao ban rồi lì lọ háo chẳng cứ dương đã sạch chụp phong dương nắng trâu từ đầm bay oi sạch chụp bay tròn phong dương ban xuôi tiếng spike hay nắng sạch rồi bỏ vía cứ nhom ban dọc sạch chụp nút từ bầm pong pi đòn chẳng không cao bầm pong lực tì mùi nít con tại oi sạch vía làng cỏ hòm bẩn tách hay nắng kriêm bẩn tách tới ban hơi chả lời ní sạch chụp phong dương ban cỏ hòm lọ bẩn tách hơi chẳng cứ dương song vía bị pren cha làng một bây dương song vía làng một hơi cứ dương trâu nhảy vía ở clip bị kia bẩn tách ở vía sọ khla nhỏ hay ở vía làng ngột phong đài nơi pe đai sẽ chụp phong dương riêng ngột bẩn tách hơi chẳng cứ dương trâu cầm đau pren cha đỏ đà nắng ở vía làng cả đau lọ lực ní cứ dương prao phơn khlang mà đòn nơi pe để dương cầm bông tại bầm pong vía nắng cứ dương trâu cô từ lọp vía bài ní rồi hốt đau vía làng cỏ hòm lọ chả lời ní cứ sạch chụp phong dương ban làng cỏ hòm lọ hay chẳng cứ dương song vía chênh một chả lời ní cứ sạch chụp phong dương ban rụi roa hay chẳng cứ dương trâu đã vía bài ní ở vía sọ khăn bẩn tách sân sạch chụp bỏ dương cứ làng cỏ hòm lọ mền ten chẳng lời ní dương nom kia một lộ tầng ở kia khơi tha sạch chụp bầm pong rồi bỏ dưỡng cứ xuôi là o mền ten nè tầng ở kia ai xạ là bóng thưa nhằm ban chả vị thi không cao bầm pong sạch chụp hay nâng rập biệp thưa tật chở lúa cứ miên tai phần nắng anh xong ở cốn chùm pua cam mơ video mùi ni prosan bảo bong ôn miên dọ bao là vấy cứ ai không bắn nâng khang còng bàn hơi chăm chụp kia nâng video bẩn tọp tiệt chùm riệp lia